vậy dùng bón đấy để cho bón hay cho ăn bón chi lắm chưa có nó tới bữa chạy hao vậy nè để tụi bọn lấy những thơ tình nào trên pin bánh thơ quán chơi hay nó lừa nó có cái men bay hay bay đá sao bằng cái bay đá trà hay những chia cái này bên này bọn ngồi những tấm mà tốt cả đo còn chờ nó nhâm transit ở bảy máu hay nhâm đà lên liền kia nhâm bảy ngày nên lần tới nít bạn comment nhóm hay một tiết ải xó nữa trà bạn comment cái nhóm anh ấy cái chỉ chat đột kèn đi thom đọc anh ấy fail trend thought call hot anh ấy trend này nhâm phò hào vậy nó cái nóng vậy tới nó còn chơi sủa toàn thế ở tiktok Instagram Facebook ấy nó bè này hay wifi sủa dân scan vô tiền hiện tại mình bàn hai IPG năng tê hay cái nhóm thật là to pi quang chơi nó tới tục show anh ấy sẽ cam phép tình tôi ao gặp pi bà ra mơ ngày lên ấy chẳng anh nó liền ha hay tụi máu anh ấy được chia pe challenge y bẹ say gió cái ao liền nhà phật là mùi mình được phó nó cha ta đọc ra pi công bàn trên hàng cây ta nếu như mà nó pliền tục show ấy hay cái miền làn còn mà do dân đâm bay do dân ta lành vay passport pi vay passport hay vay passport hay ở hayเราra mà tăng để nhau lý cái lực ao sàn mấy ta gặp bật lý nhưng mà cái chụp ở bàn chạy tập chạy ta gọi miền pan ha có cái miền pan ha tới còn nó cái này trên khéo bên nó còn tự do xin phong ai phong hay hột tự tay cát ấy cần chắc nó tay salon hột bên pliền mòn ta xu hột cái ban tinh một ngàn krong năng mau hay có nó tình ban này chỉ mà tiền hay mình chỉ năng biết chất tiết bài stop này cái chụp sáng hay tiền năng chẳng ai tiết đa lần trong bài chỉต้องđầm tì tiếng hoàn từ đó tiết đấy hay sung khăn ta chỉ phong overlay phong mà nè bị bay ấy muốn cho cái còn nó cái này mình nhắm sạch anh tí anh đi start day one in Tokyo thằng là thế thoát năng đa từ đầu lối để sang từ đầu lối từ bị khai chứ mà đầu này tao vẫn thấy currency bên vào nó không reset tới khơi thay currency này để biết cô chiến khai nhưng ở cái thằng bị lười mà đầu này tại cho là bị ảo tìm chiến trận bằng tiktok xã tiktok si cô bị trong môn cho thế có chỗ bài sven tích còn nó cái này đa bố nhung chơi chi và tiếp lần để sang tập hiện thay chẳng tới còn nó cái này chi là công tao bộ bị ảnh tịch đại cho nên thời đại tới cho nó biết còn nhóm bộ nhóm màu xin cho chi temple mà nó tới còn nó cái này đặt này bài chỉ lại nếu mà rồi dây dừng clock làm bay vô chắc cả cái gì ta bị sẽ cái nặng tia lên được cả những bật phun dương clock mở tháo đi xây lăng cho nhà nó người ta cái này mình có cái này đây người ta clock phong chặt bọc cây phong ai phong một bên nó làm phơi trẻ cho clock mang ngay clock mình tranh tới nó còn một nó miên là bị thọt cả hay cái đặt nhưng mà chỉ có những cái lệ mà đấy thọt năng map vì ao thay những mình đi chẳng tờ hay ní tao thuộc cho mọi người cho sponsor chẳng làm cho sponsor ăn chặt rồi bảo cái nhà mà gặp luận nhà mình mà chọc chặt anh score sẽ score kỳ vi anh này hay của bộ nhóm mau đa nhưng mà đa suy đa river lại nữa hụt thấp hơn đôi trẻ nắng tôi show sai tì tại vì nơi mà chúng hiện mà nè chẳng bộ nhưng mà bạn tao với bạn thầm thọ thuộc bị chẳng ai bị tệ lệ nâng tao ở show sky tree nâng tệ chẳng có bộ nhóm đa lên tao thuộc nâng hái của nó cái tinh một đầm bay từ mà cái lại thì thấy bên nó cái than số bay này chụp bón cùng về này để xe tập bên nó viết copy tinh nó thay chẳng là thay với chọn tinh là nắng 200 dân lang từ mà station tiếp chỉ của bạn này tình đấy họ thì tinh station nát tại station năng đôi pin của nhóm mình đang ngồi khơi station nuôi chật chieng chứ tinh station này hay còn nó cái đa station mới tiếp tầm bay chỉ chật chieng cái lại nuôi chẳng từ ta tập tới chạy sang tới support chạy cho biết chạy trên quanh đâu chạy trên quanh đâu tập tới cầu du thì xua nè đội support nó có đẹp này tinh bị còng non nát thử đá chỉ từ còng hồn mình chẳng tới của bộ nhóm trai lôi mà tăng tới tầm bay tinh support thay thành đi hụt sẽ kết một trái nhóm hay mà đi hụt một mày nằng ấy p mà đo năng tới có toàn đo mau bộ nhóm lao từ thêm là bật lá còn nó cái nên quay nhóm ấy nó càng khom năng xanh chẳng này tay bên đây mà hụt nắng I think so chẳng hay đập bộ nhóm trang tư thêm là ở planet bên tay mà tập planet nào bật lá nó mùi cái nhiều tay mình là cho không tay ở đây này đi bờ xanh chỉ máu trên này pe trơn coi snap anh năng hay việc theo ô đó cái lại được muốn nắng với miền tạo ca chẳng á pe tạo ca sa cả chẳng pe đại dân coi nắng việc bay thật lên ca sa cả là việc thấy giống feel ít mỏng nó nắng cứ dân bờ xanh chỉ pe nắng nhung trên này pe trơn coi là nắng thật ta đi lại bên tay pe nắng mày cái mình cái nhung bị chạy tiền mà tiền mình chưa có bộ nhung ăn ban nên nắng vô đấy chỗ ba chị tông cái là màu của bộ nhung trên kèo để sai quật chẳng mà tiền vậy ní này ăn cố mưa này bên cố nhai cái này thì gấu hay ní xăm đạp bên tây bên tây này nhung coi lên cả cái nông chẳng này nhai cái chúng mình bên đây phong hay nhung chơi ănปูnày nhưng mà thôi là cả cái nông này đã là một ngày một cái gì là cái anh bộ nhung của nó cái này đa từ Tokyo thao vai to chỉ tay mới ta nắng á emoji Tokyo thao vai nó ngồi mới ta nắng tua phèn là con cái thằng nắng nấp rằng ta cái bật mèn hồng cái lần Tokyo thao vai này sọc Japan con cái tao viên nấp rằng men prang pong là sọc Japan sao ai anh ấy sẽ làm phép pin nè bong ok đa nhai cái này nhẹ nhỏ cái này nơi tua phèn á chỉ làm Tokyo sky á chỉ làm hot chắc cái này là tình rồi cả nó mình cột station miền luôn á station này cái biết là hay rồi cái nó những đã lịch đồ sắp những to tới sang in ban này ai giờ ta chỉ vật nhung bao những cái cơ cho mình xài plug nơi Tokyo nó muốn nhẹ hết cho đó có món tập ăn chi món ta đâu khơi chẳng là màu món ta đâu khơi xài mùi ta mùi giờ ta bây giờ mình rồi cả nó rủ thằng thêm bây giờ chỉ mà station mỗi nhưng mà chăm cho tụi mong cho tinh thì cái điện quan là scan năng tăng lại tu với tất cứ việc phải ở những chỗ ô tô hay cắt rồi cái này chỗ thảo áp tập hay tam năng tăng anh ấy
ngày thì pin nhom nơi Tokyo từ đấy là cái pin bên đây cái từ fit check cha pin mom cha fit check mùi năng ngày thì pin nó nhom non kia từ Fuji nó nhom ọt chi từ phở là trong phở ấy từខ្លួនឯងអីទេពួកខ្ញុំនាំគ្នាផលធัวដោយសារធัวវាអស់តិចជាងបើយើងជីទៅខ្លួនឯងជិះរូបលឹងទៅខ្លួនឯងអញ្ចឹងចឹងសុំចិត្តផលធัวវិញវាអស់ហិញតិចឯណាមួយតែគាត់ដើរមួយធัวវាស្លន់បន្តិចតែគាត់បានច្រើនកន្លែងតែនិយាយទៅគឺវាអស់លុយតិចចាសំខាន់អស់លុយតិចហើយពួកខ្ញុំជីទៅនាំគ្នាទៅដើរហោកន្លែងនេះគេឲ្យយើងកំណត់ទីតាំងថាចាំយើងនៅណាអីនៅណានឹងរត់ផងអីផងពួកវាជិតដល់ម៉ោងសោះហើយជាកន្លះម៉ោងទៅរត់ទៅធัวឯងបានមកស្ទុះទៅឡានក៏ចេញទៅ Fuji on the way to see Fuji ចាមកដល់ Fuji ដែលឲ្យ sunset វាបបកបាំងចិត្តតាមស្ទុះទៅវាបបកចេញអស់ក៏ឃើញចឹងទី1យើងទៅកន្លែងឈ្មោះស្អីទេភ្លេចបាត់ហើយអក្សរលើនឹងមើលខ្លួនឯងទៅកន្លែងហ្នឹងគេថាវាមានរងវត្តទឹកកន្លែងហ្នឹងណានៅក្នុងនេះឃើញចាំងតែប្រចាំកាក់តែគេឲ្យបាក់កាក់ចូលអញ្ចឹងដល់នេះបានថតរូបពីបោះហើយនោះគ្នាទៅមកកន្លែងទៀតអាកន្លែងហ្នឹងគេហៅ Lawson Fuji ប៉ុន្តែមកបានថតនៅហ្នឹងឯងដោយសារវាអាប់អូពេកចឹងខ្ញុំទៅថតគេហ្នឹងដែលខ្ញុំដាក់ទីតាំងនៅហ្នឹងឯងថតគេហ្នឹងមកស្ទុះហើយថតហើយគេទុកពេលខ្ញុំមកស្ទុះនោះគ្នាទៅមកតទៀតទៅទលេឈ្មោះអីមិនសូវចាំឈ្មោះទលេប្រហែលឈ្មោះវាវែងពេកនៅហ្នឹងក៏វាឃើញ Fuji ដែរឃើញក្នុងរូបគេផងហើយឡើងលយឯងទៅមនុស្សក៏ច្រើនអីក៏អីស្អីអូយវេទនាសពគ្រប់មកបានថតមកប៉ុស្តិ៍នេះចឹងពេលយើងនៅហ្នឹងហើយក៏ពួកខ្ញុំឈ្មោះទៅមកទីតាំងទៀតតែនោះក៏វាឃើញអាខ្លះគេល្បីដូចគ្នាហ្នឹងតែចាំឈ្មោះឯងតែអក្សរចាំខ្ញុំដាក់នៅលើហ្នឹងតែនៅគេអានថាម៉េចទេពួកវាច្រើនវែងពេកឈ្មោះនៅហ្នឹងតែពេលទៅលើហ្នឹងអីហ្នឹងថានិយាយទៅបខំបងអាឯងដើរមកគាត់ថាដើរទៅ10នាទីទេដល់លើភ្នំនេះហើយឡើងភ្នំមកចដាកម្មចដាឡើងចង់500កម្មចដាគាត់ថា10នាទីឯងនៅរត់តាមគាត់ចង់ដាច់កលៀនមកទៅដល់លើហ្នឹងសំខាន់ក៏ទុកពេលកន្លះម៉ោងវិញដើរទៅភ្នំហ្នឹងផងហើយមក clock shop នេះទៀតចារត់ផងអីផងមកតាមតនអីហ្នឹងរត់តាមគាត់ហ្នឹងចង់ទម្លាក់កលៀនចឹងក៏ពួកខ្ញុំចេញពី Fuji វិញយើងដើរមកក្រុងដើរមកឯកាមេរ៉ាហ្នឹងទេណា DJI នេះទៀតគេថតរូបរបស់គេចឹងមែនចឹងគេអ៊ីនតែញឯងបន្ទាប់មកក៏ខ្ញុំបែកគ្នាឲ្យក្មេងខ្ញុំគាត់មកមុនទៅផ្ទះគេមុនទៅពួកខ្ញុំក៏នាំគ្នាមក Shibuya Crossing ហ្នឹងហើយនេះបលិសមានចាខ្ជូតដល់កហើយយើងមក Shibuya Crossing ហ្នឹងទៅមកក៏មកលេងកន្លែងHachi កន្លែង Hachi ហ្នឹងតែបានមួយថ្ងៃទី2ពួកបរទេសវាជិះជួនដើម្បីទៅកន្លែងហ្នឹងក៏ដកចោលឲ្យថតបដ ហើយហ្នឹងពួកខ្ញុំឈួតអីវាទៅធ្វើចឹងតែហេនេះពេលហ្នឹងពួកខ្ញុំក៏ត្រូវថាមកហ្នឹងហៅចឹងវាថាពេលហ្នឹងអត់បានតែគ្មានបានលេងទេអានេះមានជាការពេលហ្នឹងខ្ញុំវិញឡើងពេញនឹងមកខ្ញុំមកទៅទិញនំខេកធ្វើកូកាណាត់ហើយបាក់ក្មេងខ្ញុំតែរត់ឃើញដើរទៅក្រុមផ្លេបែបឲ្យទៅខាងនេះមកខាងនេះទៅចេញខាងនោះវាញ៉ៃហ្មងទៅពេលបន្ទាប់មកទៅក៏ពួកខ្ញុំមកផ្ទះវិញដូរអាវឲ្យអស់ហើយតែអាវដែលនៅសល់ហ្នឹងចេញលុកលុយម្ដងទៀតទៅដល់មកចិត្តទៀតមកចិត្តទៀតហ្នឹងនំខេកអត់ឃើញមកដល់ផ្ទះវិញក៏ប្រាប់បងអូនថ្លៃថាអូមិញវិញនៅនេះនៅនោះដើម្បីហៅនំខេកនឹងហត់ឃើញតែពេលគេអ្នកនៅជប៉ុនគេទៅទិញមកផ្លែបាននំខេកមួយធ្វើ birthday ឲ្យក្មេងជឿហ្មងហើយឯងលេមួយថ្ងៃរកពីអ្នកប្តីរករង្វិលមករត់ឃើញមកហូបនេះមានជាការកំងអីគេ Uber នៅជប៉ុនហ្នឹងមានជាការមានម្នាក់ជីដូចជាឡាម៉ូតូមកមួយទៀតជីកង់មកធាក់ចង់ដាក់ខ្យល់យកឡងអាចណាត់ចង់គាត់នេះ Day 3 in Tokyo នឹងនៅ Tokyo ដែរមកតាន់មូទៅណាទេអានេះថ្ងៃទី3នេះខ្ញុំត្រូវទៅ Disneyland អានេះតែពីអ្នកខ្ញុំមានមកក្មេងខ្ញុំហើយនឹងបងថ្លៃខ្ញុំបាក់ខ្ញុំអីអត់ទៅនិយាយទៅពេលមកនេះចេះនោះគ្នាចេះជិះរថភ្លើងឲ្យខ្លួនឯងឯងបញ្ហាចាពេលដល់មកដល់ឡើងរថភ្លើងហ្នឹងវាមិនបែកហ្នឹងខ្ញុំគាត់ថា local គេពេលក៏ជិះទៅ Disneyland ដូចយើងមកដល់នៅទាំងអស់គ្នាពាក់ក្បាល Mickey ទាំងអស់គ្នាគាត់ថា land ដូចគ្នាមានណាអីហ្នឹងនៅហ្នឹងគាត់ទៅ Disney Sea ហើយរត់តាមគេចង់ដាក់ខ្យល់ខ្ញុំទៅដល់ហើយខ្ទង់មក6ជាងរត់ផងអីផងទៅមកទៅដល់លឿនទេមានណាមានបានលឿនអីចូលទៅខុសទៅដល់ Disney Sea មក Disneyland ហ្នឹងរត់មកវិញអត់ឡើងតាមច្រកនោះទេអាចច្រកគេចូលអត់ចូលឯងនោះគេចូលតាមច្រកឡានរត់ផ្លោះលបងឡើងមកហ្មងតែពេលមកហ្នឹងត្រូវទៅមកជួលឡើងវិញដើម្បី scan ចូលមកតង់តែពេលចូលតាំងទី1ហ្នឹងដូចជាចូលតាំងទី1ហ្នឹងយើង scan បាន scan អីចូលទៅចូលតាំងទី2កន្លែងហ្នឹងយើងត្រូវទៅមកជួលមកតាំងទៀតប៉ុន្តែកន្លែងហ្នឹងយើងអាចអង្គុយបានដោយសារតែមកទៅវា open gate អាហ្នឹងអាចខ្ទង់ប្រហែលជាខ្ទង់ម៉ោង8អីមិនគេបើក gate ហ្នឹងម្ដងទៀតអញ្ចឹងយើងទៅម៉ោង6 7ហ្នឹងអញ្ចឹងយើងត្រូវទៅមកនេះមកតាំងទៀតប៉ុន្តែកន្លែងហ្នឹងយើងក្រែងអង្គុយយើងញ៉ាំអីបានអញ្ចឹងខ្ញុំឃើញពីច្រើនពួក local គេតែកន្លែងហ្នឹងខ្ញុំអត់បានថតទេឃើញអ្នកនៅ local គេអ្នកអាសាទៅលេងអីចឹងទៅខ្ញុំឃើញពីច្រើនគេមានរបៀបកុងកន្ទេលតូចៗគេយកកុងកន្ទេលឬកន្ទេលហ្នឹងគេទៅគេដាក់ក្រែងអង្គុយចាំហ្នឹងទៅព្រោះទងយូរអត់លឿនដូចអាតាំងទី1ហ្នឹងទេអញ្ចឹងទៅយើងត្រូវការមានកន្ទេលមានអង្គុយដើម្បី relax អីចឹងទៅហើយពេលតែចូលដំបូងហ្នឹងក៏ពួកខ្ញុំបានថាយើងត្រូវទៅណាខ្ញុំបានតែម្យ៉ាងគាត់ថតរូបព្រោះអ្នកខ្លះគេទៅកន្ទេលទៅខ្លះគាត់ប្រាប់ថាមកអ្នកដើរចូលឲ្យហើយហ្នឹងថតរូបឲ្យហើយដល់ពេលមកវិញថតអត់បានទេរបៀបអញ្ចឹងណាតែខ្ញុំស្ដាប់ច្រឡំខ្លួនឯងកុំដឹងដល់ពេលបន្ទាប់មកយើងសម្រាប់ថតរូបដល់ពេលទៅអត់ដឹងថាយើងត្រូវទៅណាហើយ map ចាប់តាមវល់ហើយគេមាននៅក្នុងហ្នឹងគេមាន app Disneyland app ចឹងទៅយើង download មើលទៅថាម៉ោងនេះគេមាន show នេះអីចឹងទៅហើយបន្ទាប់មកកន្លែងណាត្រូវចាំបានមកអី app ហ្នឹងមានឯងពួកខ្ញុំមានជាការវល់អត់ដឹងថាខ្លួនឯងត្រូវទៅណាទៅណីទេរបៀបនោះគេឆ្លងធូរហៅហើយយើងទៅណាទៀតហើយចិត្តតែដើរមើលដើរលេខដើរកើតអីចឹងទៅដល់ពេលទៅក៏បានជីអាទូកនេះជីទូកហ្នឹងអីហ្នឹងនិយាយគេសើទាំងអស់អត់ពីអ្នកខ្ញុំខ្មែរចេះស្ដាប់ពួកអីហ្នឹងនិយាយជប៉ុនចាគាត់សើជប៉ុននេះគាត់ទៅយើងខ្មែរយើងស្ដាប់បានដល់ពេលទៅនៅហ្នឹងបានតែមើលរូបតាព្រំប្រាសាទតាព្រំទៅអីហ្នឹងហើយជាទីអីជាមួយទៀតទៅខ្ទង់ប្រហែលជាដល់ម៉ោងល្បាក់2 10ជាងទៅពួកខ្ញុំវាចាប់ដើមបាក់អស់ដោយសារយើងងើបតាំងម៉ោង4ហើយយើងនៅមកពីឆ្ងាយទៀតដល់ពេលបាក់ទៅនៅគ្នាអង្គុយលើបងគេងសម្រាប់រហូតដល់ប៉ះជាខ្ទង់ម៉ោង1ជាងហ្នឹងក៏ពួកខ្ញុំរៀងងើបរៀងស្វាងហើយនៅគ្នាដើរលេងដើរមើលទៀតដើរលេងដើរមើលទៅវាជាប់ជួនដល់ប៉ះជាខ្ទង់ម៉ោង2 2កន្លែងហ្នឹងគេមានសូគេរបៀបពួក princess ដើរជាមកខាងក្រៅដល់ពេលទៅពួកខ្ញុំអត់ដឹងក៏យើងស្មានតែហ្នឹងគេនេះធម្មតាដល់ពេលកន្លែងហ្នឹងសំបីតាដល់វគ្គមើលតែតុក្កតានឹងចេញមក perform ឲ្យយើងមើលហ្នឹងក៏មករបៀបថាត្រូវចាំមុនដែរត្រូវចាប់កន្លែងអង្គុយព្រោះខ្លះទៅសិតតែចាប់មុនឡើងប្រហែលដល់ពេលខ្ញុំអានេះហែងពួកខ្ញុំចេះដើរចេញមកក្រៅតន់ណាកុំឲ្យអត់ដឹងថាឈរ sport កន្លែងណាអីមើលឲ្យស្រួលឲ្យបានពេញភ្នែកទៀតព្រោះ
vậy tới nên nó bị chọn thời cái lạnh chấp thời trăm tầm hồng chua thời chấp cái lạnh chấp ấy thằng màu chân vi hiền vi hiền vô chẳng tới ở pe ba chỉ muốn cái là màu ấy nó miền trà chai alcohol nó còn mà phè bay thay dương của lại nị ban của lại cái phản tê hay dương thời mày tư còn dương thời cắt dương thời mà chung tê để chắc tao cho thằng bạn là cái này nó dương thằng năng này chắc của form ní miền chọnแต่là nhung đã ở hay buộc cái cho Disney thằng ở tranh mà thằng ở hay cái về Việt Nam không chẳng có nhưng mà ban đặt chọn đấy đặt ban đặt là đặt ban thọt buộc bị chọn vì dù về tranh tết đấyแต่là nhung ban thọt tới hay đặt nhóc cái tranh khi mà thằng ở cái này tối mà tới bạn nhung đa tiệt vì mà này cho bên nó cái đá từ mưa thì đá tới có tới cái lạnh này nhúc đá cái lạnh nó đôi chỉ cái lạnh ví dụ như the base cái lạnh nó thở pay express pass cho bên tay để sao tập bên nó của nhau mặt ban tới nhỏ chẳng tới có ban cho tới chứ tập bên tới có con kia chị kêu ai năng tới chị kêu của chị ai năng ha chị sa chị ai hay còn non kia mà trăm anh ấy phải chỉ có tung mang một chỉ một lại nó như plek đấy tại bởi dương đạo luật app nó tới cái đẹp màu dương này cái perform cái ban ở lại đi lên lừa hụt và sáp nắng á anh nắngไปพาจิกตรงบางแผลไอ้นั่งเนี่ยคลาเกมาจับกระแหลงโกยแต่ไหลก็มีสปอร์ตกระแหลงเก่งโกยเป็นภายในแต่กระแหลงยังมานั่นคือสปอร์ตทั้งถ่ายเลยเดี๋ยวมันยังไม่เคยเป็นซัดเป็นเมื่อไอ้เป็นจังไงพวกวิอัตุคลอสเป็นกอดไอ้เป็นก็วิ่งไหลนี่แต่เจ็บภายในส่วนมือมองเป็นใต้เถียงตีนตีตรงปลายจีมองบงกระแหลงแผลนั่งถ่ายมาจับกระแหลงด้วยขี้เนี่ยจังแต่เมื่อหนังจ้องถ้าผ่านที่ตรงบางเป็นกระแหลงนั่งเปลี่ยนบ้าได้ต่อซื้อมือขนมแอมบนเดือดจับอะไรไอ้เป็นตัวมาเตอร์บันเกจยังหกด้วยดีมันตังตีแต่ไม่เคยตั้งใจจะนึกตีตายยังกลามาทอดยังถอดมาแต่ใจนึงเมื่อปวดสลายแต่ beauty and the beast เดี๋ยวไปเป็นตัวมาเตอร์những bộ những thải trăm nó mơ trăm là cái anh cái chuột tiền chẳng nơi trăm là hô trăm tân lưng người bên nó chấp được chạy tới rồi dương người bị phật phê phong ấy phong cầm lăng phong ấy phong chắc chắn là chạy tới nó khnia rồi cho cái lạnh cái lụa tụi nó sao vậy nó chạy đá mưa đá thôi buộc cả không nông vì cái đá cái sủa ấy coi là ít phong ấy phong thằng đập đó bao này cái tha thằng anh cái chuột bộ nhấp đá từ mình tập bộ nhấp đá từ mình tới cái vậy tha cho cái chuột nhìn nó cái cảnh sát cái bạn tới để sao tại vì đời condition này chẳng tới hay mình được nhúng trăm tăng khnia không mơ vào bị mỏng buồn tới nó để sao tại mình cái chuột end up hot trả cái up anh cái chơi tê cha sao mà con vậy tới cứ ngày để chúng ta Disneyland nó cứ ngày đã rọc rạ trip out tê mà tại Japan nó cứ tới Disneyland nó rọc rạ chừng kề một đam với phong ấy phong anh ấy ngay ti buồn nó nhung đầu bị Tokyo từ Osaka chẳng tay dùng thời chia thì lưng lượng lượn tới anh ấy vì ở lời dàn kẹo đài cho ba này làm lắng ở anh ở đâu khá nào ban cái nè anh ấy nên nó đi chia cái ban trai chia vì miền reception hay năng reception bởi sân chỉ nán vì ở tí chế tại bởi sân chỉ reserve cái lạnh cối vì ở vài chiếng tại anh nắng vì hai đi thằng ta việc tôi màu ấy bản miền môi ấy sầm khánh bên miền tây mặt hai tay miền tây mặt tuổi chắc vừa nạp xanh cái bọc tinh nam tròn đấy miếng á từ du chừng kia dân thời trăm du ở trong từ trong bên nó còn nói gì tới Miss Art Clean vì hayไปที่tới cổ miền cha tới sập hiệp miền Fuji phụ ấy mồi chắc cứ house art mình tên tụi mà đó là Osaka nó buộc nhom chụp hiệp trong Clean tại nhà bài thứ hai bên tay nhưng mà nó bị trong lòng pe count đầu nó chẳng tới nên cái chốt bị tròn bị ngày được chuyện ngày môi lâu đó ngày phèm nó cái chốt đạt mỏng từ đó mà bộ nhưng mà sao miền cha nhà bài rồi là hồn phùa bị tròn khang áo sơ bàn tỉ chẳng ngon khi tới Clean tới hai tới còn dương cha mà tiếp lương to nó chi tại lên aquarium nơi Osaka năng bờ tha xua aquarium năng kem bạch đích biết mạch phòng sát khỏi tạm biên sát tròn trường dương tập bắt nặng hay bữa số sát thông ót nên nói những cái thay vì thông thì ta để sai cái thơ là bị buôn chuan á chẳng ta dân đào thơ dương vân một chẳng bình tay bữa số sai tới nhưng mà làm thế biết mình thông ấy na tới là Osaka đi không viêm anh tính viêm biết na vậy tại tới khoảng tạm biên ban sát ô để dân ban khơi để chỉ miền sát thấy là không ai để chỉ miền đây hay miền ở sài Lam là không một ban này những cái hai cái đang hại thế hay tôi máu ở đi chỉ miền bộ penguin miền ấy chẳng là hay tại sao mỗi còn than là nắng biết chẳng lại bộ sạt pe sạt ấy là một viên hiển miền clan chạy miền ấy chẳng hết phần tay là để ở đây việt đi vậy tới miền sạt miền ấy mà ta bộ năng hay đa tới còn ta mơ ở hay có non khăn đi ở miền ấy chẳng tại đi activity mơ sạt lên thì tích xếp vội over ấy mơ sẽ lấy qua nhảy được khăn ông aquarium đang mong tác bộ để đi miền tản chắc
ហើយនៅខាងក្នុងហ្នឹងគេថាមានសូបង្ហាញត្រីអីចឹងមិនស្មានតែសូនឹងសូស្អីគេខំចាំមើលតែពិតនេះត្រីហ្នឹងវាលូតភ្លើងហើយវាលូតភ្លេងស្ដាប់តែប៉ុណ្ណាហើយក៏ពួកខ្ញុំបានមកគ្នាទៅជីកត្រកវិលកត្រកអីចឹងណាមើលទេសភាពពីខាងលើកត្រកហ្នឹងមើលមកចំទីក្រុងរបស់អូសាកាអីចឹងទៅហើយក៏ពួកខ្ញុំដើរទៅវិញទៅហើយរូបនេះវិញចា moment before disaster និង after disaster ចានេះថ្ងៃទី5នៅជប៉ុនដែរនិយាយទៅពេលនេះខ្ញុំនៅអូសាកាដដែលខ្ញុំអត់ទាន់ចាញ់ទេអានេះគេអាំងបកស៊ីមីមើលចាមីនៅនេះគឺស្រួលហ្មងគេហាច់អំបិលមីហើយស្រាប់ហ្មងចឹងពួកខ្ញុំថតលេងតិចតួចហើយក៏នាំគ្នាដើរទៅចាំ station នៅនេះដូចគ្នាអានេះសម្បត្តិផាយវាទីបជាមួយបន្តិចនិយាយទៅជីកនេះប៉ះចំនៅមុខក្បែរតកងខ្ញុំទៅតកងនឹងគិតអីទេគេគិតតែច្អល់ទៅមុខហើយបន្ទាប់មកគេគូនៅលើกระดาษបន្ទាប់មកគេច្អល់ទៅមុខទៀតគេថាចឹងរហូតតែគាត់ថាពេលដែលយើងដាក់ពេលនេះជីមែនកន្លះម៉ោងដែរខ្ញុំដឹងហើយក៏យើងមកដល់កូយ៉ូតូពេលដែលយើងមកដល់កូយ៉ូតូហ្នឹងយើងបាច់ចំណាយលុយគេនៅហ្នឹងឯងព្រោះនៅហ្នឹងគេមាន locker អញ្ចឹងទៅយើងអាចផ្ញើវ៉ាន់នៅ locker ហ្នឹងទៅដូចកន្លែងតាមតូចតាមធំតែគាត់ថាគេមានដាក់កនោះដាក់សងដាក់ខ្វាញ់ locker ហើយយើងដាក់ខ្វាញ់ locker ខ្លួនឯងទៅទូណាទៅនេះយើងដាក់វ៉ាន់នៅហ្នឹងទៅតែពេលឲ្យក៏ពួកខ្ញុំបានមកដល់ប្រាសាទនៅកូយ៉ូតូហ្នឹងនិយាយទៅពេលទៅហ្នឹងគឺមនុស្សច្រើនសាហាវព្រៃផ្សៃហូបខ្ញុំថាពេលហ្នឹងនាំគ្នាពេលឲ្យគីម៉ូណូថតរូបខ្ជូតនៅទីនេះចាប៉ុន្តែសម្បត្តិរបស់ខ្ញុំត្រូវបានលាយដូចទឹកដោយសារតែមនុស្សច្រើនខ្លាំងមែនតើមនុស្សជន់កគ្នាហ្មងដឹងថាបាក់ទឹកបាក់ដីហើយអ្នកទៅហ្នឹងទីខាជនជាតិជប៉ុនអត់មានទេសិតតែពួក tourist ដូចពួកខ្ញុំចឹងពួកលួយទៅសិតអ្នកដើរលេងហ្មងអត់មានពួក local គេដើរលេងតែគាត់ថា local គេទៅណាទៅណីតែមិនថ្ងៃហ្នឹងអត់ដែរឃើញ local គេសោះគឺអត់ឃើញហ្មងមើលថាដើរមានពួកចាបបទេគ្នាឯងនោះគ្នាទៅដើរលេងនៅស្រុកគេហ្នឹងហើយដើរមើលដើរអីទៅកន្លែងគេហាងកន្លែងអីនិយាយទៅនៅហ្នឹងមកហូបមានច្រើនដែរប៉ុន្តែនាំគ្នាមកចាប់ចិត្តតសក់អេគេមកទិញតសក់ឈៀគ្នាលេងអីចឹងណាហើយពេលហ្នឹងពួកខ្ញុំក៏ញ៉ាំបាយថ្ងៃនៅកូយ៉ូតូហ្នឹងដែរទៅពេលយើងដើរលេងដើរអីហត់ហើយបងថ្លៃខ្ញុំហ្នឹងក៏ទិញជក់កាសាការ៉ាហើយខ្ញុំអត់បានមើលខ្ញុំស្មានគេថាតែទៅខ្ញុំក៏ថាប្រហែលជាដូចតែយើងធម្មតាអញ្ចឹងតែការសាការ៉ាអីចឹងទៅតែពេលទិញមកដល់ខ្មែរបើខ្ញុំចាប់អារម្មណ៍មើលអសចាស pickle តែប៉ែតហើយទិញឲ្យបាត់ហើយក៏នាំគ្នាទិញក្រែមទិញអីហ្នឹងមកញ៉ាំគ្នាមួយប៉ាម៉ាក់ក្មេងខ្ញុំលេងពេលហ្នឹងប៉ាខ្ញុំក៏ទៅផ្កាប់ក្រែមប៊ីជ្រូកទាំងអាថងគេនៅអាមានជ្រូកក្រែមណាជ្រូកអីគេឲ្យកាន់នោះប៊ីតិចអត់កាន់ខ្ញុំនៅនឹងបានតែ1ម៉ោងក៏ពួកខ្ញុំណាមួយយើងអត់បានពាក់គីម៉ូណូគីមអីផងព្រោះសម្បត្តិរបស់យើងវាត្រូវបានរលាយអស់បាត់ក៏ពួកខ្ញុំមក station វិញដើម្បីទិញសម្បត្តិហ្នឹងដើម្បីឡើងទៅណាកូយ៉ាហ្នឹងក៏យើងត្រូវជិះលឿនដែរព្រោះវាឆាប់ដល់ទូថ្លៃវាថ្លៃតិចតែវាលឿនចឹងទៅក៏ពួកខ្ញុំមក station យើងលេងនៅ station អីគេថតរូបថតអីឆ្អែតហើយក៏ខ្ញុំមកចាំប្រទេសភ្លើងគេមកចឹងទៅអញ្ចឹងយើងត្រូវធ្វើដំណើរពីកូយ៉ូតូទៅណាកូយ៉ាវិញតែ speed នេះគឺជិះលឿនហ្នឹងណាដល់ប្រហែល100គីឡូម៉ែត្រក្នុង1ម៉ោងលឿនសាហាវព្រៃផ្សៃតែពេលមកដល់ហ្នឹងហើយក៏ពួកខ្ញុំត្រូវទៅកន្លែងគេពេលទៅកន្លែងគេហ្នឹងគេគឺវាចាគេឃើញគេមានចតទី7អាចចតទី7ហ្នឹងវាឆ្ងាយទី6ហ្នឹងចិត្តក៏គាត់ថានាំគ្នាមក6មានតែស្អីហ៎ព្រោះចិត្តមានណាមកដល់អា6ហ្នឹងមានចរាយន្តចរាកម្មចរាទាំងអស់ហើយវ៉ាលីម្នាក់2ដើរលើកវ៉ាលីឡើងចង់ធ្លាក់សួតហើយអាពេលហ្នឹងអត់ទាន់អស់ទៀតយប់ឡើងហ្នឹងក៏គិតថាថ្ងៃហ្នឹងចិត្តកន្លែងដើរលេងអញ្ចឹងយើងគិតថាចង់ញ៉ាំ hot pot ញ៉ាំអីក្តៅអញ្ចឹងព្រោះវាបាយស្វែងច្រើនថ្ងៃដែរព្រោះហាងពេលច្រើនអត់បើកព្រោះមើលនៅក្នុង Google Map ថាហាងនោះបើកនាំគ្នាជិះដើរទៅ5-10នាទីទៅវិញទៅមកចឹងកន្លះម៉ោងណាដើរទៅដល់គេបិទតូបដោយសារគេជប់ញូយីហើយក្នុង Google Map ហាងដាក់បើកទៅស្អីមកវិញបាយស្វែងអានេះដល់ថ្ងៃទី6គឺពួកខ្ញុំមកដល់ណាកូយ៉ានិយាយទៅខ្ញុំមកគេណាកូយ៉ានេះដោយសារតែខ្ញុំទៅត្រូវទៅ Sivakabago នៅចិត្តហ្នឹងអញ្ចឹងទៅក៏ដូរមកនេះហើយមកទៅពេលដែលមកហ្នឹងពួកខ្ញុំអត់ទៀតហើយអត់មកខ្លួនឯងទេពួកខ្ញុំទិញកញ្ចប់ធួទៅដែរធួទិញតាម Klock ទៅយើងទិញកញ្ចប់ធួហ្នឹងទៅដោយសារតែវាអស់ចំណាយអស់បន្តិចបើសិនជាធៀបយើងទៅខ្លួនឯងវាចំណាយអស់ច្រើនជាងអញ្ចឹងតម្លៃខុសគ្នាតិចតួចហើយគ្នាយើង5នាក់ដែរវាអាចសៀវវិញមកលឹកអីដែរអញ្ចឹងសុខចិត្តនាំគ្នាទៅតាមធួវិញណាមួយវាស្រួលគេដឹកយើងទៅរហូតតែធួលើកនេះអត់ស្លន់ដូចលើកមុននេះគេទុកពេលកន្លែងពីមួយកន្លែងទៅមួយកន្លែងនេះគេទុកពេលឲ្យយើង2ម៉ោងជាងអីដែរបើថាធួលើកមុនការទៅធួ Fuji ហ្នឹងកន្លះម៉ោងឯងមកឯនេះរត់ទៅបធោអញ្ចឹងអានេះទេសភាពនៅ Sivakabago ចាពីច្រើនមុខខ្ញុំចាពួកខ្ញុំចង់ថតមុខខ្ញុំគេថាតែសម្រាប់ចង់ថតមុខខ្លួនឯងតែពេលនិយាយទៅវា first time មកពួកវាថាចិត្តរបស់ខ្ញុំមកជប៉ុននោះគឺខ្ញុំចង់ទៅតកតែពេលមកនេះវានៅលើភ្នំមិនវាធ្លាក់តាមកន្លែងខ្លះវាអត់តន់ធ្លាក់ទេអញ្ចឹងទៅក៏ពួកខ្ញុំមកលើនេះមានអារម្មណ៍ធ្វើ first impression តែគេតកទៅគឺខ្ញុំមានជាការសប្បាយចិត្តជប៉ុនពេកហើយមានជាការថតសុកទៅខាងប្តីងប្តីមុខកម្ើថតឲ្យមិនស្អាតអញ្ចឹងណាចាមានជាការកធៈចូលតែហ្មងតែពេលយើងថតនៅនឹងលេងនៅនឹងបានឡើងមកឆ្អែតមកឆ្ងាញ់សប្បាយអស់ចិត្តហើយបាននិយាយទៅមើលទៅសកម្មភាពពួកខ្ញុំលេងបន្លែងគ្នានៅនឹងគ្មានអីក្រៅពីចាប់តកនេះតកឲ្យបានមកសន្ទុះទៅប្រហែលជានេះហើយវាចាប់ផ្ដើមធ្លាក់ព្រិនមកប៉ុន្តែបើសួរថានៅនេះវានៅលើភ្នំនេះវា0អង្សាពេលដែលខ្ញុំទៅហ្នឹងតែ
សូនអង្សានេះវាខ្យល់វាហប់ណាអញ្ចឹងចាវាអត់មានខ្យល់អញ្ចឹងទៅវាមានអារម្មណ៍ថាយើងអត់សូវល្ងាយទេតែបើកាលនៅ Disneyland ណាថា4អង្សាប៉ុន្តែពួកខ្ញុំឡើងនិយាយទៅឡើងញ័រដូចកូនសត្វហ្មងពេលហ្នឹងប៉ុន្តែនៅនេះសូនអង្សាវាអត់សូវវាថាវាអត់មានខ្យល់ទៅពេលអញ្ចឹងទៅយើងអត់សូវល្ងាយដែរពេលហ្នឹងខ្ញុំខំធៀមខាវខ្ញុំឃើញខាវចឹងធម្មតាប៉ុន្តែខាវហ្នឹងខាវសលៃហើយខាងក្នុងខ្ញុំពាក់ស្រោមជើងមួយជាន់ទៀតហើយខ្ញុំពាក់មួយជើងកោវែងទៅទៀតហើយខ្ញុំទិញធៀមទិញអាស្អីគេអាកណាត់ខ្មៅអាហ្នឹងរបៀបដុំហ្នឹងដូចយើងកាន់ទៅវាក្តៅខ្ញុំខំទិញអាបាតដាក់បាតជើងក្តៅនោះផងអាបាតដៃផងអាបាតជើងក្តៅហ្នឹងខ្ញុំទិញនៅថាបៅទៅពេលអាបាតដៃក្តៅហ្នឹងខ្ញុំទិញម៉ាត់នៅហ្នឹងតែសរុបមកអត់សូវល្ងាយអត់សូវជាបញ្ហាអីផងនៅហ្នឹងហើយដល់ពេលបន្ទាប់មកបានគេនាំយើងទៅពីកន្លែងទៅស៊ីវ៉ាកាបាហ្គោហ្នឹងផងហើយនឹងប្រាសាទនៅលើហ្នឹងមួយទៀតតែប្រាសាទហ្នឹងពួកខ្ញុំអត់សូវបានលេងអីច្រើនទេគ្រាន់តែនាំគ្នាថតរូបហើយនាំគ្នាទៅរកញ៉ាំបាយថ្ងៃនៅហ្នឹងទៅញ៉ាំបាយថ្ងៃអីហើយអស់ហើយមើលគេទៅថតពីថតរូបលេងអីចឹងទៅនិយាយទៅក្តីសម័យពាក់គីម៉ូណូចាឥឡូវបានថតរូបបាត់ចឹងពីអ្នកបងអូនហ្នឹងទៅហើយក៏ពួកយើងធ្វើដំណើរចេញមកវិញពេលយើងមកដល់ហ្នឹងហើយគេតម្លាក់ចុះហើយយើងហៅអាទាបភ្លើងជិះមកកន្លែងគេងតទៀតទៅថ្ងៃទី7នៅជប៉ុនចាមានជាការបដិពាក់រំភ្នែកឲ្យតែពាក់ទាំងខុសក៏អត់ខ្វល់ដែរសំខាន់មានរំភ្នែកបដិពាក់ឲ្យនៅហ្នឹងស្ងាត់ណាស់ហើយក៏ពួកខ្ញុំនាំគ្នាដើរទៅស្កុតធ័រជីស្កុតធ័រជីនេះអត់ថាខ្ញុំជីខុសច្បាប់ចឹងទៅគេមកចាប់មកអីទេប៉ុន្តែយើងភ័យចឹងទៅក៏ខ្ញុំដូរទៅជីកង់វិញពេលដែលយើងជីកង់ជីអីជីទៅដើរមើលសុភមទេសគេហើយអស់ហើយពួកខ្ញុំថាទៅប្រាសាទនៅណាកូយ៉ាហ្នឹងប៉ុន្តែដល់ពេលមើលចុះមើលឡើងទៅប្រាសាទហ្នឹងគេផេលុយដើម្បីចូលទៅមើលដល់ពេលគេផេលុយចឹងទៅពួកខ្ញុំខ្ជិតផេលុយក៏នាំគ្នាដើរញ៉ាំអីនៅចិត្តហ្នឹងហើយដើរមើលទេសភាពគេនៅខាងក្នុងហ្នឹងចឹងតែសួនផ្កាសួនអីទៅហើយឆ្លៀតថតប្រគុណចាចង់បូលីថាស្រុកគេក៏មានប្រគុណចាក់ទឹកចឹងដែរហើយក៏ពួកខ្ញុំចូលមកទៅតេស្តក្រែមតែអីលេងចឹងណាមកនៅហ្នឹងរបៀបថាមិនមកអាគារហ្នឹងមានតែ1ម៉ោហ្នឹងឯងជួនកាលមកអាគារហ្នឹង1ម៉ោគេហ្នឹង3 4 5គារហើយឯងដើរជួនកាលអាគារហ្នឹង3 4ជាប់គ្នាណាវានៅដាច់ពីគ្នាទៀតអញ្ចឹងត្រូវការយកទៅឆ្លងទៅនេះទៅនោះមុំតើបានទៅចូលមកគេហ្នឹងវេទនាណាក៏ហើយនេះគឺរបៀបថាខ្ញុំហ្នឹងទៅអាពេលមួយថ្ងៃនោះខ្ញុំមិនទៅមើលកាមេរ៉ាមើលលេងតែពេលបន្ទាប់មកមើលចឹងហើយខាងនោះគ្នាស្រឡាញ់ចង់បានដើរទៅមើលលោកនេះទៀតមានណាធ្វើងប្តីថតរូបអត់ស្អាតប្តីទៅទិញកាមេរ៉ាឲ្យក៏ដោយហើយទៅទិញហ្នឹងប្រើ Google Translate ផងអីផងមិនតែបានទិញហ្នឹងទៅពេលចៃដន្យគេចេះអាប់ឲ្យអស់ហើយណាសម្រាប់ចៃដន្យអីលេងភ្លេចcredit card ចឹងទៅក៏ពួកខ្ញុំត្រូវម្ដងខ្ញុំជិះរថភ្លើងឯងប៉ុន្តែរថភ្លើងវាជិះលឿនតែយូរនឹងដល់ទៅ station ក៏ពួកខ្ញុំនាំគ្នាជិះកង់មកវិញជិះកង់ផងអីផងមកវិញនិយាយទៅមកតែបានកាមេរ៉ានឹងមួយនៅប្រើ Google Translate មួយគេចឹងក៏ពួកខ្ញុំបាន finally ក៏ខ្ញុំបានកាមេរ៉ាខ្ញុំមួយហ្នឹងទៅដល់ការទិញដល់ការប្រើ Google Translate អាហ្នឹងហើយបន្ទាប់មកក៏ពួកខ្ញុំដើរមកវិញព្រោះវាយ៉ាងចិត្តដែរដើរខ្ទង់20នាទីហ្នឹងក៏យើងអស់លុយព្រោះជិះកង់អស់លុយច្រើនដែរទៅក៏នាំគ្នាដើរមកវិញទៅក៏អត់ទាន់គេអាប់ទៀតអាកណ្ដាល hot pot ហ្នឹងអត់ទាន់ចោលក៏ពួកខ្ញុំដើរមកវិញក៏ដើរ hot pot ញ៉ាំទៅពេលដើរទៅវាចាដែរគេនោះចិត្តផ្ទះក៏ពួកខ្ញុំចូលព្រាវណាដល់តែគេបើកបាត់ទេចូលព្រាវវិញទៅពេលចាដែរគេបើកហើយបើកទៅក៏យើងបានញ៉ាំទៅហើយចាដែរមកសន្ទុះចាពេលដែលពួកខ្ញុំចូលទៅអីហ្នឹងចាន់គាត់ចេះតែចាន់ហើយនៅជប៉ុននេះហើយដល់ពេលទៅយើងខ្មែរមិនយើងនិយាយអង់គ្លេសហើយយើងអត់ចេះមានណាបានមកស្ទុះអីហ្នឹងរត់ហៅមនុស្សបងម្នាក់មកនិយាយពួកខ្ញុំនេះនិយាយមកស្មាកូនគាត់ហ៎មានណាដល់ពេលពួកខ្ញុំកំងឲ្យហៅអស់ហើយអាប៉ែហ្នឹងមកអង្គុយញ៉ាំដែរស្របចឡើងទៅគឺអាប៉ែហ្នឹងមកជួយបកប្រែពួកខ្ញុំហើយអាប៉ែហ្នឹងក៏គាត់ជាភ្ញៀវរបស់អ៊ីហ្នឹងដែរចាខ្ញុំអរគុណពូមែនតើសម្រាប់បើសិនជាពូមិនបកប្រែខ្ញុំទេសុខគ្មានបាយសង្ស័យមានបានភ្លក់រសជាតិ hot pot នៅជប៉ុនទេប៉ុន្តែ hot pot នៅជប៉ុនវាល្អតោះវាស្រួលតោះចាពាក្យច្រើនដូចពេលយើងតែញ៉ាំ hot pot អីនៅខ្មែរអញ្ចឹងមិនមានអាគ្រាប់បមូពណ៌ខ្មៅអីហ្នឹងពេលយើងខាំទៅវាមិន disgusting ពីមាត់អីចឹងទៅប៉ុន្តែនៅជប៉ុនស្រួលហ្មងដកឲ្យមិនស្អាតនិយាយទៅគឺញ៉ាំដោយឆ្ងាញ់ហ្មងនិយាយទៅញ៉ាំមកអត់មានខ្លាចអាគ្រាប់ហ្នឹងមកប៉ះធ្មេញយើងឯងមកគេដកចេញមកស្អាតគ្រាន់តែមកមុខប្តីខ្ញុំមកក៏ដឹងថា hot pot ហ្នឹងឆ្ងាញ់ប៉ុណ្ណាដែរនេះថ្ងៃទី8នៅជប៉ុនហើយក៏ជាថ្ងៃ last day ដែលខ្ញុំនៅជប៉ុនដែរទៅថ្ងៃនេះរករាជាងថ្ងៃទៅ Disneyland ទៀតពេលទៅហ្នឹងដោយសារតែប្តីខ្ញុំគាត់ច្រឡំ terminal ដល់ពេលដោយសារ terminal វាហ្នឹងវាឆ្ងាយពីគ្នាចឹងទៅខ្សែរថភ្លើងក៏ជិះទៅខុសគ្នាដែរទៅពេលទៅបានពួកខ្ញុំជិះបានប្រហែលជាពាក់កណ្ដាលបានពួកខ្ញុំបកមកវិញបកមកហើយពួកខ្ញុំមិនត្រូវជិះទៅអាលបឿនលឿនភ្លើងទៅលឿនទៅពេលទៅអាលបឿនលឿនហ្នឹងខ្ញុំទិញអាណាន់ reserve ដោយសារតែយើងចង់ចំណាញ់ទៅចែកដល់នេះវាដាក់ចំណងទៅពេលទិញអាណាន់ reserve ទៅចែកដល់នេះកន្លែងហ្នឹងវានៅចាំដល់20នាទីទៀតបានភ្លើងមកអញ្ចឹងបើសិនខ្ញុំនៅចាំទៀតខ្ញុំខ្លាចយន្តហោះចេញចោលចឹងទៅបន្ទាប់មកក៏ពួកខ្ញុំចូលកន្លែង reserve ដល់ពេលចូល reserve ហ្នឹងចុងក្រោយត្រូវ extra pay គេម្នាក់ 5,000 yen ទៅដែរទៅពេលខ្ញុំមកដល់ plane មកពួកខ្ញុំមកដល់ក្រោយគេអានេះ airport goodbye ដោយសារដូចជាចឹងបងថ្លៃខ្ញុំគេរៀននៅហ្នឹងអញ្ចឹងពួកខ្ញុំត្រូវមកវិញទៅពេលតែក៏មានចង្កេះ set មកបន្តិចបន្ទាប់មកស្លន់ទៀតហើយទៅពេលខ្ញុំ check in ពួកខ្ញុំមកយឺជាងគេទៅក៏ពួកខ្ញុំអង្គុយកន្លែងខុសគ្នាទាំងអស់ម្នាក់គឺចាម្នាក់មួយចឹងទៅតែពេលបន្ទាប់មកទៅគឺអង្គុយឃ្លាតហ្មងមានអ្នកខ្លះឌីប៉ាមកក្មេងខ្ញុំទៅគាត់អង្គុយនៅពាក់កណ្ដាលយន្តហោះអញ្ចឹងទៅពីរនាក់ខ្ញុំអង្គុយក្រោយចុងយន្តហោះទៅគឺឆ្ងាយពីគ្នាហ្មងហើយបន្ទាប់មកក៏នៅហ្នឹងគេឲ្យបាយមកពេលដូចគ្នាទេតែជារៀងយូរតិចតែពេលបន្ទាប់មកក៏ដល់ម៉ោងដែលយើងហោះពីណាកូយ៉ាទៅសៀងហៃវិញតែកាលនេះរត់តែស្លន់ជាងអាមុនទៀតទៅលើកនេះវិញខ្ញុំវិញគ្នាមួយប៉ាមកក្មេងខ្ញុំដោយសារតែពេលហ្នឹងយើងចុះទៅមិនមាន
ឡានក្រុងមកយកយើងអញ្ចឹងជីឡានក្រុងហ្នឹងទៅអាទិភ្លើងទៅចំណតអាទិភ្លើងហ្នឹងតែចូលឲ្យចាញ់អត់បានទេពេលពួកខ្ញុំចូលទៅចាដល់នេះប៉ាមកក្មេងខ្ញុំគាត់លើចដៅយកដដែលគាត់អត់ទាន់មកដល់ហ្លងហើយពួកខ្ញុំអត់ដឹងចូលក្នុងទៅភ្លើងចាញ់ទៅពេលចាញ់ទៅខ្ញុំចាំគាត់នៅកន្លែងដដែលហ្នឹងខ្ញុំចាំគាត់ឡើង3បាច់3ខ្សែហើយអត់ឃើញគាត់មកតែគាត់ពិតគេចូលច្រកមួយទៀតគាត់នៅផ្សេងខ្ញុំនៅខាងផ្សេងខ្ញុំនៅចាំកន្លែងដដែលតែចាញ់អត់ឃើញគាត់អញ្ចឹងពេលទៅពួកខ្ញុំក៏សុំនិយាយទៅរថភ្លើងនេះតែចូលឲ្យចេញមានកើតទេទៅពេលទៅខ្ញុំក៏សុំអពូនឹងចូលក្នុងនឹងតែជួបរថភ្លើងបកទៅវិញទៅបានជួបឯងក្មេងខ្ញុំគេលោកគាត់ចាំខ្ញុំនៅកន្លែងដដែលអញ្ចឹងទៅតែអពូនឹងឲ្យទៅទេទៅពេលខ្ញុំវល់ផងអីផងប្រហែលខ្ញុំក៏គេឡើងទៅមើលនៅលើនៅកាត់លើទៅពេលទៅអាប់ចដៅយន្តនឹងមានតែឡើងអត់មានអាចចុះមកវិញទៀតហើយខ្ញុំនេះនៅក្រុមងាយម្នាក់ឯងចាដល់នេះមានអ៊ំមានចឹងម្នាក់គាត់រៀនចេះអង់គ្លេសតិចតួចគាត់និយាយគ្នាថាខ្ញុំវិញមកក្មេងខ្ញុំអីចឹងទៅហើយចាដល់នេះពេលព្រលឹមឡើងខ្ញុំបានសេហ្វវិញមកប៉ុក៏ប្រាប់ថានេះប៉ាមកក្មេងខ្ញុំឥឡូវខ្ញុំវិញគាត់ដឹងថាគាត់នៅណាទេអីចឹងទៅបានពូនឹងគាត់និយាយមួយអាប៉ែក្មេងនឹងទៅបាទក្មេងនឹងព្រមឲ្យខ្ញុំឡើងទៅលើអាទៀបភ្លើងនឹងទៅពេលឡើងទៅលើភ្លើងនឹងអីចឹងទៅបាទតកន្លែងដើមទៅអត់ឃើញប៉ាមកក្មេងខ្ញុំចឹងដល់ពេលទៅដល់អាកន្លែងដដែលហ្នឹងទៅពួកខ្ញុំមកឃើញគាត់ខ្ញុំថាពេលហ្នឹងមិនមកខ្ញុំអង្គុយយំនៅហ្នឹងឯងឲ្យសាន់សក់ព្រឹកក៏ពលាននៅពលានហ្នឹងគេជួយរកខ្ញុំឯងតែចៃដន្យអីហ្នឹងខ្ញុំថាពេលខ្ញុំរងយំណាធៀមទឹកភ្នែករហៀបហោហើយមកក្មេងខ្ញុំក៏មាន Wi-Fi បន្តិចតែមកប្រាប់ខ្ញុំថាគាត់មកដល់ហើយគាត់ថាគាត់មកដល់លើហើយគាត់ទៅដល់មកដល់លើហើយហ្នឹងគឺដាច់ប៉ះតាក់តងគ្នាលេងកើតហ្មងពួកខ្ញុំចាលេងអីវិញហ្មងគ្នារត់ស្វីស្វាតគាត់ទៅនិយាយទៅសម្រាប់សមមកចិត្ត1 ម៉ោងទ្រាំរងគាត់ឃើញគាត់នៅ get ធ្វើម្ដងឯងនៅចាំគាត់ឡើងរត់បធូនៅខាងក្រោមនិយាយទៅគឺរោគរ៉ាក់ខ្លាំងហ្មងនៅពលានសៀងហៃហ្នឹងអញ្ចឹងក៏វា everything វា smooth ហើយក៏យើងបានហោះពីសៀងហៃមកពេញវិញខ្ញុំសប្បាយចិត្តមែនតើហើយចង្រៃអីអាមុនមួយថ្ងៃហ្នឹងខ្ញុំចុច ABA ខ្ញុំវាកាំងពេលហ្នឹងខ្ញុំដឹងថាខ្ញុំចុច password តែមិនទេឡើងខប់ឲ្យម្ដងមកដល់ខ្មែរភ្លាមត្រូវទៅធនាគារ set up ABA ម្ដងទៀតនិយាយទៅគឺ trip ខ្ញុំនៅ Japan គឺចប់តែប៉ុណ្្នឹងហើយបាយបាយអ្នកនរគ្នា